1 2 3អូទៅញាក់សាច់បត់អីមកស្រឡាញ់បងប្អូនកបសេរីអាយ៉ៃក៏បានដែរអូ បាទសម្រាប់វីដេអូនេះមានផ្ញើជូនជាពិសេសសម្រាប់បងប្អូនដែលចង់លេងប្រភេទឡានដឹកតែលំដាប់ថវិកាអញ្ចឹងយើងអាចមើលអានេះបានអានេះតម្លៃលក់ admin ដាក់តាម25ឯណាតែប្រវែងវាបើយើងមើលទៅវាចូលចិត្ត3ទឹកចូល3ទឹកបងប្អូនព្រោះមួយឆ្អាម admin វែង2ទឹកជាងណាចានេះវាអាចនិយាយថាចូល3ទឹកហើយការពជារបស់វាដូចឡានដឹកមែនទេអញ្ចឹងព្រោះឡានដែលតម្លៃទាបក្រោម30អីទូទៅពេលដែលបតចកវាអត់បតឆ្វេងស្ដាំអញ្ចេះទេវាវិលប្រជ្រះកង់មួយទៅមុខកង់មួយទៅក្រោយវាឲ្យវិលខ្លួនវាចេះ admin ធ្វើឲ្យមើលណាអាផ្សេងផ្សេងវាវិលចេះវិលចេះហ្មងពេលដែលបតណាអាតម្លៃទាបទាបណាតែអានេះអត់ទេបងប្អូនពេលដែលបតចកោតនេះឃើញទេគឺវាបតតាម OK ហើយកម្លាំងរបស់វាយើងអាចទទួលយកបានបងប្អូនឃើញទេគឺថាដើរមកស្រឡាញ់ហ្មងពេលអាយ៉ែពេលអីបតចកោតទៅមិនឆ្ងាញ់ហ្មងណាតែអ្វីដែលយើងចង់លេងឡានបែនយើងចង់ដឹងថាដាក់មកពេញនេះវាបែនរួចអត់ហើយដាក់អីដឹកធ្ងន់លើហ្នឹងវាទៅរួចអត់ឥឡូវវាក់តេស្តបងប្អូនដើម្បីកុំឲ្យវីដេអូវែងពេកខ្លីខ្លឹមតេស្តដឹកអាអិចមកអិចនេះធំណាធ្ងន់ណាបងប្អូនបើទងន់គិតទៅចូលប៉ាន់ទៅចេះវិញអាចថាខ្សាច់ឬមួយក៏គ្រូដាក់មកហៀនេះអញ្ចឹងណាជំរឿនមានដាក់លើនេះជំរឿទៅទៅបងប្អូនយ៉ាធំជាងអាអិចអាឡានដឹកទៀតហ្នឹងដឹកទៅបងប្អូនតា1 2 3អូទៅញាក់សាច់បត់អីមកស្រឡាញ់បងប្អូនកបសេរីអាយ៉ៃក៏បានដែរបាទអាយ៉ៃទៀតមិនទៅជើងមកទៅជើងសុំទោសអូអែមបាទទួចតែអែមយើងអាចនិយាយថាទួចតែអែម OK តែឥឡូវអែមនេះសាកបែងបន្តិចមកបងប្អូនអាយ៉ៃដល់កន្លែងឯងសាកបែងបន្តិចឈប់ដាក់ហ្នឹងសិន OK តាឥឡូវចុចបែងចង់ដឹងមើលបែងរួចមួយបងប្អូន1 2 3អូបែងញាក់សាច់បែងគះចោលបណ្ដោយញាក់សាច់កប់សេរីបងប្អូនអាចទទួលយកបានណាកម្លាំងប៉ុណ្ណឹងមិនអន់ទេ OK ហើយសម្រាប់តម្លៃរបស់វា25មានគិតថាវាល្អហើយបងប្អូនហើយអានេះយើងអាចបញ្ជាភ្លើងបាននេះភ្លើងខាងមុខវាពេលយើងបើកទៅមុខវាភ្លឺតែអានេះវាអត់មាន sound system ឯវាអត់មានសំឡេងទេណាវាបានតែពេលបត់វាលន់ខ្យល់បន្តិចតិចចេះទេនេះឃើញទេចេះទេបងប្អូនតែអាយ៉ៃអត់មានសំឡេងទេតែអាហ្នឹងវិលកង់4ឃើញទេពេលបញ្ជាវិលកង់ទាំង4ណា OK អញ្ចឹងសម្រាប់បងប្អូនចង់លេងឡានដឹកបើកចិត្តសម្រាប់ឲ្យកូនឲ្យអីអាចមើលម៉ូតនឹងបានមានគិតថាល្អហើយសម្រាប់តម្លៃធំ25យើងអាចទទួលបាន function មួយដែលល្អកម្លាំងខ្លាំងហើយ brand មួយណាដឹងស្រាប់បងប្អូន brand មួយដែលគេលេងច្រើនទាំងអឺរ៉ុបទាំងអាស៊ីយើងលេងច្រើនមែនទែន OK សម្រាប់វីដេអូហ្នឹងមានប៉ុណ្្នឹងទេអរគុណច្រើន bye bye.